តាំងពីដូនតាមកតំបន់នេះមិនដែលមានស្ពានទេពលរដ្ឋស្រុករមាសហែក4ឃុំចង់បានស្ពានមួយប្រជាពលរដ្ឋរស់នៅតាមបន្ទាត់ព្រំដែនក្នុងឃុំចំនួន4នៃស្រុករមាសហែកបានបង្ហាញពីបំណងចង់បានស្ពានដែកបលេមួយសម្រាប់ធ្វើដំណើរឆ្លងទន្លេបាត់ត្រាស់ដែលកន្លងមកពួកគាត់ធ្វើដំណើរដោយឆ្លងទូកដក្នុងម៉ូតូមួយគ្រឿងមនុស្សម្នាក់តម្លៃ2000រៀលទៅមកអស់4000រៀលបើមនុស្សម្នាក់1000រៀលប្រជាពលរដ្ឋបានលើកសំណូមពរចង់បានស្ពានបេឡេនេះនៅព្រឹកថ្ងៃទី18ខែឧសភាឆ្នាំ2024នៅកំពង់ចំឡងបាត់ត្រាស់ភូមិបាត់ត្រាស់ក្នុងឃុំដូងស្រុករមាសហែកបើតាមប្រជាពលរដ្ឋរស់នៅភូមិរវាំងឃុំកូគីស្រុករមាសហែកបានប្រាប់អ្នកសារព័ត៌មានថាកំពង់ចំឡងបាត់ត្រាស់នេះមានប្រជាពលរដ្ឋធ្វើដំណើរឆ្លងទូកនេះច្រើនណាស់គឺមកពីភូមិចំនួន20ក្នុងឃុំចំនួន4គឺឃុំដូងឃុំកូគីឃុំត្រោះនិងឃុំអំពិលអ្នកស្រុកថាតាំងពីដូនតាមកតំបន់នេះមិនដែលមានស្ពានទេថ្នាក់លើហាក់ដូចជាមើលមិនឃើញពីការលំបាករបស់ប្រជាពលរដ្ឋសោះអ្នកធ្វើដំណើរឆ្លងតាមកំពង់ចំឡងបាត់ត្រាស់នេះរួមមានកម្មករកម្មការនីទៅធ្វើការរោងចក្រនៅក្រុងបាវិតខ្លះនៅស្រុកស្វាយទាបខ្លះទៅធ្វើការនៅតាមចំការនៅប្រទេសវៀតណាមព្រឹកទៅល្ងាចមកវិញហើយអ្នកខ្លះរកស៊ីផ្លាស់ប្ដូរទំនិញបន្លែនិងត្រីសាច់ជាដើមអ្នកខ្លះត្រូវឆ្លងទៅទិញទំនិញនៅផ្សាររមាសហែកត្រូវឆ្លងទូកដរទៅមកត្រូវចំណាយប្រាក់អស់យ៉ាងតិច4000រៀលប្រចាំថ្ងៃប្រជាពលរដ្ឋបាននិយាយថាកន្លងមកប្រជាពលរដ្ឋធ្លាប់បានស្នើសុំដល់អាជ្ញាធរឃុំស្រុកជាច្រើនលើកមកហើយចង់បានស្ពានមួយក៏ប៉ុន្តែគ្មានចម្លើយតែកតិននឹងករណីនេះដែរមិនអាចសុំការបំភ្លឺពីលោកស៊ូមុលអភិបាលស្រុករមាសហែកបានទេទូរស័ព្ទចូលហើយគ្មានអ្នកទទួលខណៈនោះដែរប្រជាពលរដ្ឋបានអំពាវនាវសុំសំណាច់មហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាសូមសម្ដេចធិបតីមេត្តាជួយផ្ដល់ស្ពានបេឡេមួយឆ្លងទន្លេបាត់ត្រាស់ភូមិវាំងឃុំកូគីនិងភូមិបាត់ត្រាស់ឃុំដូងប្រវែងប្រមាណ70ម៉ែត្រសម្រាប់ប្រជាពលរដ្ឋដែលរស់នៅតាមបន្ទាត់ព្រំដែនធ្វើដំណើរទៅប្រកបមុខរបរនិងធ្វើការងារបានងាយស្រួលដោយមិនចាំបាច់ចំណាយប្រាក់ដែលមិនចាំបាច់មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education